ដាំងទី7ទេណាតែច្រើនណាស់យុគនេះបងប្អូនពុទ្ធបរិស័ទយកញាតរបស់បាយដិននៅវត្តបន្ទៀនមកច្រើនមែនទែនព្រឹកថ្ងៃទី9ត្រូវមកដាំងទី7ទេណាជួបជុំគ្នាទាំងអស់តែទី9ទី10វេនយុវវ័យត្រូវនឹងបិណ្ឌ7បិណ្ឌ8ណាសូមចម្រើនពរជើញទាំងអស់គ្នាច្រើនណាស់